ឈូបបខ្លាំងខ្លាំងកុំនិយមអរាធ្លាក់ចូលនៅរុំលោកាវាស្នាច្របោច្របោដល់ដៃក្រំស្មានបានថ្លៃថ្លាបាយចាញ់ក៏មនុស្សឬជាគូឲ្យខ្លាចផ្សាកាប្រែសំណល់គ្រប់គ្នាឬអើមិនអើយដំឡៃនិមលជួបស្នាយក៏គេមិនយល់យើងមនុស្សសំណល់អន់ជាងទឹកប្រាំងរៃអើយរៃរៃបដូត្រនំស្មានបានសុខខំអីលើទុកធំដល់ជាប់ច្រដាំយងអ្នកកុំថយរេកុំមានថ្ងៃមួយថ្ងៃល្អសម្រាប់រីទេខ្ញុំចង់ថ្ងៃនេះមានមេថ្ងៃក្រោយកុំតែមានពពីស្នាប្រមត់តាឆ្ងាញ់ឬក៏ចាសអរគុណឆ្ងាញ់ចាអឺថ្ងៃនោះអ្នកຈັດការផ្ទាល់ខ្លួនរបស់អ្នកនាងប្រាប់ថាអ្នកនាងទៅនឹងមកខ្មែរតែមិនទេចាសត្រូវហើយខ្ញុំឃើញអ្នកនាងមិនសូវនិយាយស្ដីខ្ញុំស្មានតែអ្នកនាងមិនចេះខ្មែរតែ
ជាស្ថានភាពរបស់លោកមែនទេអឺវាគឺជាមុខចំនួនគ្រួសាររបស់ខ្ញុំក៏ប៉ុន្តែខ្ញុំគឺជាអ្នកមើលការខុសត្រូវនៅទីនេះតាមពិតទៅស្ថានភាពរបស់ខ្ញុំគឺមានច្រើនណាស់នេះបើសិនជាអ្នកនាងចាប់អារម្មណ៍ចង់ទៅស្នាក់នៅកន្លែងណាអាចប្រាប់ខ្ញុំបានណាមិនច្បាច់ក្រៃចិត្តទេអរគុណច្រើនហើយអរគុណអឺសុំទោសណានេះយើងធ្លាប់ស្គាល់គ្នាពីមុនមកឬក៏អត់ទេព្រោះខ្ញុំឃើញអ្នកនាងតាំងពីដំបូងខ្ញុំដូចជាមានអារម្មណ៍ថាប្រហែលខ្លាំងនេះលោកប្រហែលជាច្រឡំមនុស្សដឹងអីពួកយើងអត់តែជុកគ្នាពីមុនមកណាមែនហើយនេះបើសិនជាខ្ញុំធ្លាប់ជួបប្រហែលជាខ្ញុំអាចចាំបានចាស់ត្រូវហើយជាមួយលោកថាណនមែនទេអត់ទេគឺខ្ញុំណាត់ជាមួយមិត្តភក្តិជាន់ខាងលើនេះបងថាណនក៏មកពិសាអាហារនៅទីនេះដែរចាអក៏មកតែឯងទេមានគ្នាមកជាមួយអូស្រីមែនទេស្រីឲ្យបងថាណននេះអរគុណចាសួស្ដីបាទបងថនណមកឯងមកទីនេះបាទគឺខ្ញុំណាត់មិត្តភក្តិហ្នឹងណាហើយក៏លេខឃើញបងក៏ឈៀងមកចូលរាក់ទាក់នឹងបងទៅនេះគឺជាមិត្តភក្តិរបស់បងមែនទេអត់ណៃនាំមកខ្ញុំស្គាល់ហើយបងអឺខ្ញុំបាទឈ្មោះឋានៈគឺជាប្អូនប្រុសរបស់បងថនណអ្នកនឹងសរើរនៅគឺជាអ្នកថតស្ប៉តឲ្យស្ថានភាពរបស់យើងចាសួស្ដីនេះគឺបងស្រីស្អាតនៅក្នុងរូបថតហ្នឹងមែនទេបងការពិតគឺជីវិតភ័ក្របស់បងសោះនេះអឺស្គាល់នេះពីពេលណាឬក៏ស្គាល់តាំងពីបងរៀននៅអាមេរិកអីសួរដេញដោច្រើននេះគ្មានសជីវិតភ័ក្របស់សោះខ្ញុំសុំទៅលើទូរស័ព្ទសិនណាបាទសុំជើអរគុណអូខេគឺខ្ញុំគាត់តែបបួរគាត់ទៅចែកលេងថាបងអីណាអែងចេញមកបាក់ទ្វារយើងបន្តិចណាយើងភ្លេចយកសារអូយ
ហើយក្រែងប្រាប់ខ្ញុំថាអត់មកប្រញាប់អញ្ចឹងណាអីក្រែងប្រាប់ខ្ញុំថាមករៀងជប់ជាងហ្នឹងអូយគឺអាមួយនោះវាមិនមកតាមការណាត់របស់យើងហ្នឹងណែយើងត្រឡប់មកយប់ឬមួយមកឆាប់មកលឿនជារឿងរបស់យើងតាអីមានបញ្ហាអីអ្ហ៎តែអូយបានហើយឆាប់ដល់ទ្វារយើងមកតែឥឡូវខ្ញុំកំពុងតែងុយទឹកហើយសបូឡើងពេញក្បាលហ្នឹងឥឡូវចាំតិចសិនណាចាំតិចសិនអូយរឿងច្រើនមែនយ៉ាងនេះបើកទ្វារយើងនេះដែលនេះមានការអីឬក៏ណាខ្ញុំសុំតមុនណាដោយសារខ្ញុំមានធរៈជីវតន់អេនេះនេះកើតអីហើយឥឡូវនេះនៅណាចាំខ្ញុំជួយនៅណាណាចាតអីឯងខ្ញុំអាចទៅខ្លួនឯងបានព្រោះឥឡូវនេះខ្ញុំនៅមុខស្ថាគារគេដែរចាំយកគ្នាទៅក្រៅណាឈប់សិនឈប់គឺមកពីឯណាតាណាហើយមកពាក់ព័ន្ធនឹងខ្ញុំហ្មងគឺមកពីឯណាទៅសួរដេញដោគេទៅបានជាគេអារម្មណ៍មិនល្អគេត្រឡប់ទៅផ្ទះអញ្ចឹងអូយពធហើយសួយតែម្ដងវ៉េះអូយបាសិនខ្ញុំបើកលឿនយ៉ាងនេះពលិសក៏ចាប់ខ្ញុំហើយអាឡូហើយអញមិនទឹកអីយូរមិននេះមុខខាងយើងពេញខ្លួនអស់ហើយណាអូគឺខ្ញុំមួយខ្លួនហើយណាខ្ញុំក៏បងជួយខ្លួនអូយហើយចាំបាញ់និយាយសុបសុបទៅអីមិនបាច់ជួយខ្លួនជួយអីទេមកបើកទ្វារយកលឿនមកចាបានហើយចឹងណាគូលផ្នែកខាងខ្លះអាឡូស្រីនេះអូយមិនបិទទូរស័ព្ទមុនយើងអញ្ចឹងបងកុំនិយាយទេនេះមានរឿងអីឬក៏អត់អូគឺចាខ្ញុំអត់អីទេអរគុណណាដែលបានខំមកសួរសានបែបនេះជីវិតខ្ញុំមកដូចដែររួមជ្រៀងវើលវើយនៅពេលដែលអ្នកបាត់បង់ធម្មពលស្ទីងអាចជួយបានពេទ្យជ្ជៈពេលកម្លាំងស្ទីងអនុជាតិនៃធម្មពល
ពង្រឹងប្រព័ន្ធការពាររាងកាយពីរៃបដូត្រនំស្មានបនស្អីគេនេះលោកឋានន្តហ្នឹងហែនាំស្រីម្នាក់ហ្នឹងទៅហូបបាយនៅសថាគារតែ2នាក់នោះស្អីគេថាម៉េចលោកឋានន្តនាំស្រីម្នាក់ហ្នឹងទៅហូបបាយនៅសថាគារតែ2នាក់ញញឹមញញែមនេះមានរឿងអីល្អល្អឬក៏អត់បាទអត់ទេហើយយកថ្មនេះឲ្យម្ដងមិនទាន់សម្រាប់ទៀតហ៎នេះមានអ្នកណាមរីកាអីទៀតហើយមិនទេនេះមានរឿងអីឲ្យគេមកប្រាប់ឬក៏អត់អត់មានទេបើមានខ្ញុំនឹងប្រាប់ម្ដងមុនគេណាបាទអញ្ចឹងខ្ញុំសូមទៅបន្ទប់សិនណាម្ដងมันឆ្លើយនឹងសំណួរហ៎អើយចាត្រៀមកំឡុងតុបតលទទួលបញ្ជាThank you.
ឡូអ្នកសួរជាប់រវល់ហើយគ្រប់យ៉ាងរួចរាល់អស់ហើយមែនទេនេះខ្ញុំឃើញអ្នកនាងប្រញាប់ចេញទៅនេះមានរឿងអីឬក៏អត់អូគឺចាខ្ញុំអត់អីទេអរគុណណាស់ដែលបានខំមកសួរហើយក៏សុំទោសដែរដែលមកប្រញាប់ប្រញាប់ពេកបាទមិនអីទេគឺល្អទៅវិញតើខ្ញុំនឹងបានជួបអ្នកនាងម្ដងទៀតចាថ្ងៃនេះអ្នកនាងមិនបានភ្លក់ទេនេះបើសិនជាមិនបានត្រឡប់មកភ្លក់ទេឈីបរបស់ខ្ញុំច្បាស់ជាខូចចិត្តជាខានទេចាបានប៉ុន្តែមួយរយៈនេះខ្ញុំមានអ្នកច្រើនបានបានអញ្ចឹងចាំពេលក្រោយក៏បានដែរពេលដែរអ្នកនាងទៅណាអាចប្រាប់ខ្ញុំបានណាយប់ហើយខ្ញុំមិនរំខានអ្នកនាងទេចាអរគុណចាំជួបគ្នាពេលក្រោយចាអរគុណច្រើនចាំខ្លួនហើយនៅប្រយ័ត្នទៅមិនទាន់កាន់ណាត់របស់ពេទ្យណាមិនគុំមិនចាំបងស្រីឯងត្រឡប់មកវិញសិនចិត្តថ្ងៃមុនក្រែងពុករអ៊ូថាផ្លែរបស់ពុកនេះកាន់តែស្វាងទៅស្វាងទៅនោះអីអឺពុកគ្រាន់តែរអ៊ូរបៀបមនុស្សចាស់ភ្នែកនឹងវាចេះតែស្រវាំងទៅតាមវ័យបើដឹងថាវាពិបាកត្រូវទៅជួបពេទ្យឲ្យញ៉ៃរញ៉ៃបែបនេះពុកមិនប្រាប់ឯងទេមិនបានពុកត្រូវតែទៅតើប្រដៅអស់ចិត្តទៅហើយក៏បានសុខចិត្តផងអឺស្រីនិលបងស្រីរបស់ឯងគេមានប្រាប់ថាថ្ងៃនេះគេទៅសម្ដែងអីទីបងមិនបានប្រាប់ទេគាត់តែប្រាប់ថាគាត់ចេញទៅសម្ដែងតែប៉ុណ្្នឹង
ឬចុះនេះពុកចង់ខតនិយាយជាមួយបងបន្តិចអត់ទេទៅធ្វើអីនាំតែរំខានការងារគេទៅទេទៅទីណាពុកខតទៅបងបន្តិចទៅបានពុកជូនពបងនៅប្រកាសជាសំដែងឆាប់ត្រូវហើយមានកញ្ជួលឲ្យធ្វើការច្រើនទៀតណាអះខក៏ខទៅអញ្ចឹងចង់ជួបបងស្រីនិលកូនបងថ្ងៃនេះកូនមានការងារសម្ដែងមែននេះចាពុកគឺការងារសម្ដែងថតកុនណាពុកនឹងចាក់បញ្ចាំងតាមប៉ុស្តិ៍ទូរទស្សន៍ហើយនេះកូនត្រៀមចូលឆាកឯណាអញ្ចឹងពុកសូមជូនពរកូនឲ្យសម្ដែងទៅឲ្យបានល្អអូគេឃើញហើយពេញចិត្តគ្រប់គ្រប់គ្នាណាកូនបងនៅបកាស្រាប់ហើយស៊ូស៊ូណាបងចាបងកូនអរគុណច្រើនកូននឹងព្យាយាមសម្ដែងឲ្យបានល្អកូនអញ្ចឹងប៉ុណ្ណឹងសិនចុះណាចាំពេលកូនថតចំចាំកូនខលទៅទៀតបាទបាទប៉ុណ្ណឹងចុះកូនចាពុកនេះខ្ញុំផ្លេចប្រាប់បងដល់តែឆឹងថាថ្ងៃនេះខ្ញុំនាំពុកទៅប៉ែនមិនប្រាប់គឺល្អហើយឯងនេះណាមានរឿងអីក៏ដោយចូលចិត្តយកទៅប្រាប់បងស្រីរបស់ឯងគេទៅធ្វើការរលួយនៅឯភ្នំពេញគឺពិបាកគ្រប់គ្រាន់ណាស់ទៅហើយកុំឲ្យគេនៅមកខ្វល់ខ្វាយរឿងអ្នកផ្ទះខាងនេះទៀតណាដឹងហើយចាពុកចាប់ពុកខ្ញុំដឹងហើយហើយបងអរគុណនេះណែបងថាអូននឹងល្បីប្រកាសជាល្បីជាមិនខានទេណាចាThank you.
ណាយកម្លាំងដល់ថ្នាក់នេះនោះទេគេឲ្យលេងតែ 10,000 ទេឯងវិញនេះលេងតែ 3 លានហើយមកចោះត្រូវលោតចុះនឹងទឹកទៀតទាំងឈឺខ្លួនស្ទុះងើបហើយចំណាយជើងវិញណាគឺត្រូវជាប់អស់ហើយនេះចាំមែនតើអីបងលីងនេះពុកខ្ញុំបដៅថាធ្វើជាអ្នករងលបាំណាត្រូវតែធ្វើឲ្យពេញកំហឹងហើយអ្នកប្អូននេះគឺជាអាជីពតារាសម្ដែងណាហើយយើងកើតមកទាំងស្អាតគឺជាតារាចាំហើយត្រូវតែសំណុកសុខស្រួលណាយ៉ាអត់តន្ទើណាអីល្អណាហើយយ៉ាងម៉េចត្រូវមានឆាតដែលលោតចូលពីលើអាគារអីទៀតអត់អត់ទេគឺមានភាពយន្តរឿងថ្មីគេកំពុងតែរើសតួរងតើមានចាប់អារម្មណ៍ឬអត់ណាហាតួរងចាចាប់អារម្មណ៍ហ៊ុននេះខ្ញុំសុំមើលប្រូសិនណាអញ្ចឹងចាំឲ្យក្រុមការងាររបស់ខ្ញុំតាក់ទងទៅនឹងនាងល្អណាស់អឺបែបនេះមិនរឿងច្រើនបងជឿថាប្រកាសជាល្បីមិនខានទេអរគុណហើយនេះរត់ចោះអូននេះតើតើតួធ្វើជាតួរងធ្វើអីអ្ហាបងលីងយំគួរណាបោះចោលឱកាសឯណាឯងនេះគឺនៅស្ទើណាក្នុងអាជីពជាតារាសម្ដែងនេះអូយចាំក៏បានដែរបើសិនជាចង់សម្ដែងហើយចាំបងនេះទៅមើលប្រូឲ្យណាពិតមែនឯងបងលីងអរគុណចាបងលីងក៏ប៉ុន្តែថ្លៃខ្លួនណាគឺ60 40ដូចមុនណាចាចឹងក៏បានអើគឺចាខ្ញុំទំនេរប៉ុន្តែខ្ញុំសុំរៀងប្រឡប់លុបបន្តិចណាខ្ញុំមកដូចដៃរួមជ្រៀងវើលវើយផ្ដាល់ថាមកពកគ្រប់គ្រាន់ដល់កូនរបស់អ្នកជាមួយម៉ៃឡូផ្សំពីប្រូតូម៉ល់ទឹកដោះគោស្រស់វីតាមីននិងសារធាតុរ៉ែម៉ៃឡូផ្ដាល់ថាមកពលខ្លាំងក្លាដើម្បីខ្លាយជាជើងអាចដល់ពិតប្រកបម៉ៃឡូប្រភពនៃថាមកពលដើម្បីជោគជ័យចូលរួមរីករាយនឹងស្វែងរកទាំងអស់គ្នាតើពីជាមួយណាដែលអ្នកចូលចិត្តអូខ្ញុំចិត្តចិត្តបែបពុកយើងប្រាប់បងនុលតែម្ដងទៅបានទេដើម្បីឲ្យបងគាត់ឆាប់ត្រឡប់មកវិញស្រីនូព្រឹកមិញពុកប្រាប់ថ្មីគឺប្រាប់ថាកុំឲ្យបងរវល់ពីរឿងអ្នកផ្ទះប៉ុន្តែផ្នែករបស់ពុកផ្នែករបស់ពុកនៅមើលឃើញគ្រាន់តែស្វាងតែងទួចមនុស្សចាស់នឹងម្ដុំនេះគឺដូចគ្នាតែទាំងអស់ហ្នឹងរួចចុះហេតុអីបានជាពុកចាំបងនៅត្រឡប់មកវិញហ៎ពុកបើសិនជាពុកនៅពេទ្យឯងនឹងថនិតនៅផ្ទះតែពីរអ្នកមិននឹងកើតហើយណាមួយនៅថ្លៃចៃវាផ្សេងផ្សេងទៀតអើយណាស់ហើយចាំបងស្រីរបស់ឯងត្រឡប់មកវិញទៅល្អជាងណា
ឲ្យខំមកល្មមអាឡូបងស្រីណូបងបានធ្វើការងារបងចប់ហើយណាអញ្ចឹងឯងបងរួចចុះគេពេញចិត្តឬក៏អត់អេខ្ញុំសួរអីហ្នឹងនេះដឹងថាគេពេញចិត្តបងស្រាប់ហើយមែនអត់បងគឺគេពេញចិត្តជាមួយនឹងការសម្ដែងបងខ្លាំងណាទៅគេយកការងារថ្មីមួយទៅឲ្យបងធ្វើហ្នឹងណាអញ្ចឹងឯងបងពុកបងណឺក៏បានការសម្ដែងថ្មីមួយទៀតហើយណាអឺបើសិនជាបែបនេះរួចចុះពេលណាបងត្រឡប់មកផ្ទះវិញបងប្រហែលជាត្រាប់ទៅវិញយឺតជាងការបងប្រាប់ណាស៊ីណូអាចនៅមើលថែពុកសិនបានទេពេលបងទៅលើកនេះគឺបងបានលុយច្រើនជាងមុនណាបងមកយឺតហ៎ក៏ប៉ុន្តែមានអ្នកអីស៊ីណូបានការងារថ្មីឯកូនកូនធ្វើតាមសម្រួលចុះណាពុកនៅខាងនេះពុកមិនអីទេគឺសុខសប្បាយទាំងអស់គ្នាទេកូនពុកការងារមួយនេះកូនគិតថាក៏មានលុយគ្រប់គ្រាន់ល្មមឲ្យពុកដល់ក្រុមសិល្បៈយើងសាជាថ្មីបានហើយពុករឿងនេះគឺមិនអីទេកូនសំខាន់តើកូនពេញចិត្តនឹងការងាររាល់ថ្ងៃឬមួយក៏អត់កូនសប្បាយចិត្តនឹងការងារនឹងខ្លាំងណាពុកកូនមានអារម្មណ៍ថាកូនដូចជាមនុស្សម្នាក់មានសំណាងខ្លាំងណាពុកលឿនចឹងពុកក៏សប្បាយចិត្តដែរណាកូនអញ្ចឹងពុកចាំកុំព្យាយាមទូរស័ព្ទទៅពុកហើយនឹងស្រីណូបានញក់ណាពុកអញ្ចឹងកូនធ្វើការតាមសម្រួលចុះណាពុកហើយនឹងស្រីណូនៅខាងនេះមិនអីទេអញ្ចឹងប៉ុណ្ណឹងសិនបានហើយពុកពួកគាត់ត្រូវធ្វើការឯងសូមឯទេវតាតាមថែរក្សាកូនឲ្យមានសំណាងល្អណាហើយថែរក្សាខ្លួនឲ្យបានល្អផងឬទេកូនចាពុកបងនៅរបស់ឯងគេមានការងារធ្វើបន្តបន្តិចទៀតគេនឹងត្រឡប់មកវិញឆាប់ឆាប់ពុកមិនអីទេពុកអាចចាំបងឯងបានThank you.
ាឡូបាទសួស្តីអ្នកនាងសេរីណានេះខ្ញុំខលមកតាមការសន្យាណាអឺល្ងាចនេះអ្នកនាងសេរីណាទៅណីទេអឺគឺចាស់ខ្ញុំទៅណីប៉ុន្តែខ្ញុំសុំរៀងប្រឡប់លុបបន្តិចណាអឺមកប្រហែលក៏បានដែរព្រោះខ្ញុំនៅស្ថានភាពស្រាប់ហើយអឺពេលអ្នកនាងទៅដល់ចាំខលមកខ្ញុំណាឬក៏ខ្ញុំទៅទទួលក៏បានដែរអូអត់អីទេចាំខ្ញុំទៅខ្លួនឯងវិញល្អជាងប្រហែលជាម៉ោង8ចុះណាបាទបាទអញ្ចឹងខ្ញុំចាំដល់ភួយជានិធានលងាយជួបគ្នាបាយបាយរដងគឺបន្តយកទុកនៅខាងក្នុងសិនណាចាំពេលយើងជួបរួញចាំខ្ញុំធ្វើវាណែល្ងីនេះខ្ញុំត្រូវតែមើលកុនហើយឯងមានរវល់ទៅណាអូនបើអត់ទេជួយបិទហាងជំនួសខ្ញុំផងនេះខ្ញុំតាកើតបើការងារច្រើនយ៉ាងនឹងនេះអូឮថាថ្ងៃនេះលោកស្រីមានកិច្ចការនៅខាងក្រៅបើអញ្ចឹងល្អហើយខ្ញុំនឹងប្រញាប់បានទៅដល់លេងកុំភ្លេចការងារផងឯស្រីម្នាក់នឹងទៀតហើយសំដែងភាពយន្តបែបនេះជាប់គ្នារហូតមិននឹងជាប្រមាណរឿងហើយទេអ្នកទស្សនិកជនគេគឺធុញដែរឬមួយក៏យើងត្រូវបដូរជាស្រីកែវវិញមេក្មេងជ្រុលពេកហើយស្រីកែវទើបអាយុ17 18ឆ្នាំប៉ុណ្ណឹងហើយនៅក្នុងរឿងនេះតួឯកស្រីគឺជាអ្នកគ្រប់គ្រងតែស្រីកែវមិនទាន់មានថ្មីដៃដល់ថ្នាក់នឹងទេប៉ុន្តែអ្នកផ្សេងវិញលេចរៀងជាប់គ្នាតែដិននឹងមេលំដាប់តួឯកស្រីនេះវាពិបាករកណាស់ឬក៏យើងមិនដឹងអ្នកថ្មីទៅល្អដែរមេព្រោះថាប្ររឿងនេះពិបាកលេងខ្លាំងណាស់បើមិនជាយើងរកអ្នកថ្មីគឺវាបាត់ថយពេកហើយឬក៏យើងរញតួរមឲ្យឡើងជាតួឯកទៅល្អដែរតាមេបើសិនជាតួគាត់សម្ដែងល្អគឺកុំបើយើងមិនគាត់ជាល្បីមិនខានទេអឺព្រោះចុះមានរីកក៏អត់អ្នកដែលសម្ដែងបានល្អនោះហើយថែមជាអ្នកថ្មីទៀតអឺអ្នកដែលមកបង្ហាញខ្លួនកាលពីលើកមុននោះណាអ្នកដែលជាតារាកិត្តិយសនោះមែនមេអឺស្អាតហើយសម្ដែងបានល្អទៀត
បើបែបនេះបដូររឿងគេហើយអូយបើចង់ឲ្យប្អូនសម្ដែងរឿងនេះត្រូវតែបដូរឲ្យបាននេះបងលីលីងមកដល់ពេលម្ល៉េះនេះបងកំពុងតែមើលប្រមែនទេត្រូវហើយបើតាលីងលីងប្រហែលជាគេមិនពេញចិត្តនឹងរឿងប្រហែលនេះល្អណាស់បើអញ្ចឹងមិនបាច់ថតទេអូយខ្ញុំគ្មានថាមិនពេញចិត្តឲ្យណាគ្រាន់តែសួរក្រែងតែកុនបានតែប៉ុណ្ណោះតាមការពិតទៅសាច់រឿងនេះមិនស័ក្តិសមជាមួយនឹងបងអូនស្រាប់តែហើយអូយគឺស័ក្តិសមខ្លាំងណាស់ព្រោះតែពាក់វ៉ែនតាហើយស្លៀករ៉ូបវែងៗទៅខ្ញុំថាតាក់ទាញខ្លាំងណាស់ប្រាប់ហើយថាអត់អូយលេងលេងសុំវសុំចិត្តចោះណាឲ្យតួតូចតៃរបស់លេងលេងសម្ដែងទៅណាព្រោះថានាងផេនណាចឹងល្អនោះបានហើយក្តាស់កងខ្លាំងជាមួយលេងលេងប្រឹកមិញញៀតទៅហើយអញ្ចឹងលេងលេងសុំប្រោរឿងនេះធ្វើជាថ្នាំព្យាបាលផ្លូវចិត្តរបស់លីងលីងចុះណាបងលីងលីងកុំអោយហើយពេកណាព្រោះថាគេមិនអោយលេងទូរោងទេខាងប៉ុគេចង់មិនដោះបដាលស្រីនិលធ្វើជាទូឯកណាថាម៉េចបានតែខាងក្រៅជាមួយមិត្តភក្តិឯងនៅធ្វើការហាមបត់ហាងមុនម៉ោង8យល់ទេចាយើងចាញ់តែម្ដងឯងនៅធ្វើការទៅណាហាងបាក់ហាងមុនម៉ោង8យល់ទេចាណឺញ៉ឹងគិតទៅណានេះឯងអាំងស្អីបានជាហឺយកសម្លៀកបំពាក់របស់ខ្ញុំមកពេកនាងនេះពិតជាសាហាវពីការខ្ញុំគិតទេលោកស្រីកំតាមពិតទៅខ្ញុំគ្មានបំណងទេខ្ញុំគ្មានចេតនាចង់យកវាពាក់ឯងចាំខ្ញុំដោះទុកឲ្យវិញណាបានវាហួសពេលហើយលោកស្រីបដៅវានេះឯងមានណាត់ជាមួយប្រុសហ៎ឯងគិតទេថាស្លៀកសម្លៀកបំពាក់ថ្លៃហើយបិទម៉ោងមិនឲ្យគេដឹងថាឯងជាមនុស្សស្អីបែបណានោះ
ស្រីនិយាយនឹងចង់មានន័យថាម៉េចណាខ្ញុំជាមនុស្សស្រីបែបណាបើមានមនុស្សគេដឹងពីអតីតរបស់ឯងដឹងថាឯងធ្លាប់ឆ្លងកាត់អ្វីខ្លះគិតមើលតើតើមានមនុស្សប្រុសណាគេមកចាប់អារម្មណ៍ឯងនោះសម្រាប់សម្លៀកបំពាក់វាទៅចាំលោកស្រីអរណាស់ហើយអូយឆាប់ដល់ហើយចុះប្រងលៀនឆាប់ចាប់វាចាប់វាលោកបាក់អូយហើយដល់ហើយសម្លៀកបំពាក់ខ្ញុំអរណាស់ចាំចាប់វាជិះចាប់ហើយចុះអត់ទៅមានស្រីណាស់ឆាប់បាត់ទ្វារមានស្រីណាស់អូលោកស្រីវាចាក់សោះបាត់ហើយវិញនេះឯងយំហ៎នេះស្រីណាស់ឯងកុំឲ្យគ្រឿងសម្អាងរបស់ឯងប្រឡាក់កៅខ្ញុំឲ្យសោះណានាងសុកលេងឆាប់ធ្វើអីមួយទៅអូលោកស្រីឲ្យខ្ញុំធ្វើស្អីទៅនេះនាងសៃណិលចាំមើលណាបើយើងចាប់ឯងចេញមកបានយើងនឹងបដាក់ឯងម្ដងអឡូបងលីងលីងប្អូនណាបងមានដំណឹងល្អណាដំណឹងល្អនោះបើសិនជាប្អូនបានដឹងប្អូនប្រកាសជាត្រេកអូត្រេកអូរហូតដល់ថ្នាក់លោកកជ្រោះជាមិនខានទេអូយដល់ជាលឺសំអេងយំអូយត្រេកអូដល់ថ្នាក់យំផងហ៎ទាំងបងមិនទាន់បានប្រាប់អីផងហ្នឹងបងលីងបងលីងជួយមកទទួលខ្ញុំតិចបាននេះបងខ្ញុំអត់អាចរស់នៅកន្លែងតតិចបាននេះបងស្លាប់ហើយនេះប្អូនមានរឿងអីកាលាហ្នឹងហ៎នាងសៃណៅអត់ខាស្វាលើសំឡេងស្អីគេហ្នឹងប្អូនប្អូនមានរឿងអីកាលាសៃណៅលើឲ្យបាក់ស្វាទេបងលីងប្រញាប់ចេញមកហ្មងបងចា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 បងនឹងប្រញាប់ទៅណាចាំបងមកផ្លែតបងនឹងទៅស្រីណាអូយចាប់បាក់ទ្វារអូអូយអូនេះសុកលេងវារត់ហើយចាប់ចាប់ឲ្យលឿនចាប់ចាប់វាឡើងអូយបែបនេះជីវិតពីរហីបដូរត្រនំស្មានបានសុខខំហើយលើតុកនេះត្រូវមកលួចមើលបើកមានយ៉ាងណាដែរមិនមែនទេគ្រាន់តែមកសង្កេតការបើមានគេមកម៉ែដោះមិនទៅវាយគេឬក៏យកទឹកកញ្ចាស់គេដូចក្នុងរឿងកុនចឹងម៉ែដោះម៉ែដោះណាជាមនុស្សសម័យថ្មីម៉ែដោះនេះគ្រាន់តែប្រើមិនបាច់ប្រើកម្លាំងទេនេះបើសិនជាម៉ែដោះវាយជាមួយម្នាក់នឹងមែនណាខ្ញុំគិតថាម៉ែដោះប្រហែលជាឈ្នះជាមិនខានម៉ែដោះការដែរម៉ែដោះប្រើគួរក្បាលមកតិចបែបនេះគឺពិតជាត្រឹមត្រូវណាម៉ែដោះព្រោះថាសេះសេះសម័យនេះណាចូលចិត្តប្រើគួរក្បាលអ
ម័យថ្មីមិនដឹងពីប្រមាណសម័យទេនេះអូយមានស្រីណាបើកទ្វារឲ្យយើងមានស្រីណាអូយលោកស្រីអាខ្ញុំទៅលេងរួយនេះខ្ញុំចុកដៃអាអូយនាងសុខលេងនាងកុំអាចចុះចាញ់មើលអូស្រីណាបើកទ្វារអូយនាងនេះអូយនាងសុខលេងវារត់ហើយចាប់ចាប់វាលឿនចាប់ចាប់វាលឿនឡើងអូយអូយជិះចាប់វាជិះចាប់វាលឿនឡើងប្លែកណាស់ពេលយើងអស់ហើយចាប់ចាប់វាលោកអើយអូយអូយហើយសុខលេងចាប់វាចាប់វាបានយើងចាប់ឡើងពេលយើងចាប់វាលឿនឡើងសុខលេងអូយប្លែកអស់ហើយលោកអើយតែសម្រាប់ពេលយើងអស់ហើយអូយយកតែផ្ញើឪពុកចិញ្ចឹមនៅឯស្រុកចំណាយម្ដាយវាប
បងមិនតាក់ប្រាស់នៅក្នុងពេញនេះអូយឈប់ណាឈប់វ៉េយើងនឹងដាច់អីចេញនាងស្រីនៅដាច់ទៅលោកស្រីហើយយើងនឹងចាំមើលថាជីវិតរបស់ឯងវាតើដាច់ទៅដួសគេចេញពីសេចក្តីដើមវាបានប្រហែលតាតើនិយាយជាមួយគេហើយឯងគេមានរឿងឲ្យបងអូនសំដែងចឹងល្អហើយបងលេងទទួលការងារពីគេមកណាទៅបីការងារសំដែងហ្នឹងបាត់មិញបងខ្ញុំទទួលធ្វើទាំងអស់ហ្នឹងអឺអះរួចចុះយើងកត់ទៅណានេះឥឡូវចេះចុះណាបងនាំប្អូនទៅផ្ទះបងសិនអូត្រនំស្មានបានសុខខំឥឡូវទុកធំដល់ជប់ជ្រងវិញតើកំពីមកនេះបងថាណនចាំជិតមួយម៉ោងហើយណាមែនទេហេតុអីធ្វើជាមនុស្សនេះມັນគ្រប់ពេលវេលាអញ្ចឹងស្រីម្នាក់នេះណាមើលចុះມັນតន់នឹងបានឃើញមុខផងនេះក៏មានអារម្មណ៍ថាມັນមាននិស័យទៅហើយអូយតែយើងគួរតែត្រឡប់ទៅវិញណាម៉ែដោះពូគាត់ថាខ្ញុំធន់មែនទេនេះអូយມັນបានលោកថាណន់នៅចាំបានយើងក៏ត្រូវតែចាំណាអូយគេនៅត្រង់នេះទៅណាមើលប្រាប់បងមើលថាលោកសេសបាឌីនិយាយមកទាំងអស់នេះវាជាការប៉ះឬក៏អត់អូយស្លាប់ហើយហេតុអីក៏ប្រព័ន្ធរបស់ប្អូនវាអាក្រក់យ៉ាងនេះហើយឲ្យបងនេះធ្វើយ៉ាងម៉េចហាស្រីនៅអើយ
ហេតុអីក៏វាកើតឡើងក្នុងជីវិតរបស់ខ្ញុំបែបនេះព្រោះថាគ្រប់យ៉ាងណាវាកំពុងតែល្អទៅហើយគ្មានណាគេចង់ជួបនោះទេតែវាគិតមិនបានបានហើយអូនសម្រាប់នៅត្រង់នេះទៅណាបងតែកេងនៅផ្ទះមិត្តភក្តិក៏បានដែរដើម្បីឲ្យវាបាក់ស្មុគស្មាញចាំអ្នកណាហ្នឹងម៉ែដោះមិនក៏ម៉ែដោះមកទីនេះវិញអូលោកឋានៈនេះណាគេពេចរបស់អញ្ចឹងហើយបានជាម៉ែដោះយកមកឲ្យអូនេះម៉ែដោះភាសាហាពេលល្ងាចហ្នឹងបើនៅទេភាសាជាមួយនឹងខ្ញុំណាល្អដែរនេះលោកឋានន្តកំពុងតែណាត់មិត្តភក្តិនោះអីគេប្រហែលជាមិនមកទេថ្ងៃនេះចុងភៅបានត្រៀមមុខម្ហូបពិសេសផ្សេងសម្រាប់ខ្ញុំច្រើនណាស់ហើយខ្ញុំក៏មិនពិបាកញ៉ាំព្រោះអីមានម៉ែដោះកំដរខ្ញុំហើយតាមពិតទៅខ្ញុំមិនដែលឃើញម៉ែដោះចេញពីផ្ទះតាណាសោះថ្ងៃក្រោយខ្ញុំនឹងបបួលម៉ែដោះមកញ៉ាំអាហារនៅស្ថានភាពរបស់ខ្ញុំឲ្យបានញឹកញាប់មានត្រើយទៅដៅត្រង់ណាជួ
បបខ្លាំងខ្លាំងកុំនិយមអរាធ្លាក់ចូលនៅរុងលោកាវាស្នាច្របោច្របោដល់ដៃក្រុងស្មានបានថ្លៃថ្លាបាយចាញ់ក៏មនុស្សឬស្យាគូឲ្យខ្លាចផ្សាកាប្រែសំណល់គ្រប់គ្នារើអើមិនអើយដំឡៃនិមលជួបស្នេហ៍ក៏គេមិនយល់យើងមនុស្សសំដៅអន់ណែរបបក្រោកឯណារីអើយរីរីប្រទត្រណដែលកើតទុកធ្វើអីនេះវាគ្មានអីប្រសើរនោះទេរឿងដែលយើងឆ្លងកាត់កន្លងមកហើយទោះវាអាក្រក់ប៉ុណ្ណាក៏ដោយបើយើងមានចិត្តតស៊ូវាគង់តែឆ្លងផុតបាសតែទាំងអស់ហ្នឹងពិតមែនឯបងខ្ញុំពិតជាអាចឆ្លងកាត់បានមែនណាហើយគឺបងនេះនិយាយខ្លួនឯងទៅណាអូស្រីនៅសាក់កាត់មើលពេលនេះបងកំពុងតែបណ្ដោះបណ្ដាតារាសុកសុកមានមុខស្អាតបាទការសម្ដែងក៏ល្អឥតខ្ចោះហើយក្រុមការងារវិញណាក៏គេស្រឡាញ់ចូលចិត្តហើយចំណាយខាងប៉ុស្តិ៍វិញក៏គេបទានបរោទួឯងឲ្យទៀតតែពេលនេះការប៉ັດវាបានលេចឡើងមកក្តីសម័យរបស់បងណាក៏វារលីអស់ដែរណាស្រីនៅមិញបងនិយាយថាម៉េចត្រៀមបរោទួឯងឲ្យអញ្ចឹងណាចាស់ណាត្រូវហើយបើអញ្ចឹងប៉ុតមែនគឺល្អខ្លាំងណាស់បងល្អណាស់គឺវាល្អហើយបើអូនមិនមានប្រវត្តិបែបនេះណែស្រីណិលហេតុអីក៏អូនធ្វើអីមិនចេះគិតមុខគិតក្រោយអញ្ចឹងណាលើក្រោយណាធ្វើអីគួរតែចេះគិតផងព្រោះថាការដែលយើងប្រព្រឹត្តក្នុងពេលនេះវាកំណត់ហេតុឲ្យអនាគតរបស់យើងណាគ្មានអ្នកណាម្នាក់ចង់ឲ្យរឿងទាំងអស់នឹងកាត់ឡើងលើខ្លួនឯងទេបងបងគិតថាខ្ញុំមិនចង់បំភ្លេចរឿងទាំងអស់នឹងចោលបើអញ្ចឹងអូនត្រូវបំភ្លេចចោលអស់ទៅចាស្រីណាបើសិនជាអូនចង់ឈរក្នុងអាជីពមួយនេះអូនត្រូវបង្កើតតួអង្គសាសជាថ្មីហើយចាត់ទុកថាស្រីណាពីមុនបានស្លាប់បាត់ទៅហើយណាហើយស្រីណាដែលបានសាងប្រវត្តិជាថ្មីនេះគឺត្រូវតែល្អសក់គ្រប់បែបយ៉ាងអូនមិនចង់បានបែបនេះទេអីខ្ញុំគួរធ្វើយ៉ាងម៉េចទៅបងជំហានទី1រីអើយរីរីប្រទត្រនំនៅបរទេសតាំងពីតូចតែមិនមែនជាកូនកាន់អញ្ចឹងអូដែលសារពុកដែររបស់គេនេះបានស្លាប់ចោលគេតាំងពីគេនៅតូចតូចណាហើយគេនេះគឺគ្មានសាច់ញាតិនោះទេតើគេទៅរស់នៅជាមួយនឹងម្ដាយមីងទៅហេតុអីបានគេត្រឡប់មកស្រុកយើងវិញអញ្ចឹងគឺដែលសារតែសំណាងមិនល្អម្ដាយមីងក៏ត្រូវបានស្លាប់បាត់ទៅហើយតើគេត្រឡប់មកវិញដើម្បីចាត់ចែងទ្រព្យសម្បត្តិដែលជារបស់ម្ដាយមីងហើយចៃដន្យអីខ្ញុំនេះបានជួបគេតែម្ដងទៅ
ប៉ុន្តែគេនិយាយភាសាខ្មែរបានច្បាស់ណាបងមិនដូចជាអ្នករស់នៅស្រុកគេតាំងពីតូចសោះហ៎ពួកអស់នោះណាគឺកាច់រឹកកាច់រៀងខ្លាំងណាណែម្ដាយមិញណាគឺបានបង្រៀនគេល្អខ្លាំងណាគាត់ថាជាជនជាតិខ្មែរត្រូវនិយាយខ្មែរឲ្យបានច្បាស់តើស្រីនៅនេះគេនិយាយខ្មែររហូតមកឲ្យប្រកបណាបងព្រោះថារឿងនេះខ្ញុំធ្វើឲ្យល្បីតែបើមានបញ្ហាថ្ងៃក្រោយណែសូមធានាណាខ្ញុំធានាអោះរួចចង់យកចាប់ដើមថតទៅពេលណាហឹអាប៉ែតអូជំរាបសួរលោកគ្រូប៉ែតខានជួបគ្នាយូរមកហើយនេះមកកាត់កៅអៅថ្មីនៅហាងមែនទេបាទអត់ទេគឺខ្ញុំធ្វើដំណើរកាត់នេះក៏ឈៀងចូលមកសាក់សួរទៅលោកគ្រូប៉ែតលោកគ្រូប៉ែតសម្លឹងមករើអីហ្នឹងកុំថារនាងស្រីនិលណានាងស្រីនិលវាឈប់នៅទីនេះទៀតហើយរួចគេទៅណាទៅអូគឺវាវិញបង្វេចត្រឹកតាមប្រពាត់ទៅហើយថាម៉េចនេះលោកគ្រូប៉ែតទៅចាប់អារម្មណ៍ទីជាមួយនឹងមនុស្សបែបហ្នឹងដឹងច្បាស់ហើយតើថាវាមានដើមកំណើតមកពីណាប៉ុន្តែនិយាយគ្នាថ្ងៃមុនមិនលឺសូរនិយាយអីផងគឺវាមិនហ៊ាននឹងឯងចុះលោកគ្រូប៉ែតទៅបារម្ភពីវាច្រើនម្ល៉េះកុំទៅចាប់អារម្មណ៍ជាមួយវាខ្លាំងពេកមនុស្សដូចជាលោកគ្រូប៉ែតនេះណាគឺជាមនុស្សល្អលោកគ្រូប៉ែតអាចជួបនឹងមនុស្សល្អច្រើនជាងវា100ដង1000ដងទៅទៀតពិតមែនហើយលោកគ្រូប៉ែតពេលដែលវាចេញពីហាងនេះទៅណាខ្ញុំនេះស្ទើរតែធ្វើបន់សុខមន់បដិញចងរៃឧបទ្រពចាញ់តែខ្ញុំតែយកលោកគ្រូប៉ែតជួយមកធ្វើការនៅទីនេះទេកុំអីខ្ញុំដេញវាចេញយូរហើយបន្ទប់នេះបងបានជួលទុកឲ្យបង6ខែហើយចាំពេលក្រោយចាំយើងគិតគ្នាទៀតហាត់អីក៏បន្ទប់ធំខ្លាំងម៉េះនេះខ្ញុំនៅតែម្នាក់ឯងសោះហ្នឹងនៅបន្ទប់ទូជាងនេះក៏បានណែស្មានតែបងនេះមិនចង់ជួលបន្ទប់ឲ្យថោកជាងនេះហីយ៉ាងម៉េចយើងបានផ្លាស់ប្ដូរជីវិតសាជាថ្មីចាំហើយតើតើរស់នៅកុំឲ្យមានមនុស្សគេសង្ស័យណាចុះបើសិនជាមានអ្នកគេដឹងថាពួកយើងលាក់ប្រវត្តិយើងត្រូវតែកុហកកុហករហូតទៅកុហករហូតដល់មានមនុស្សគេជឿយើងណែត្រូវស្ដាប់បងណាទោះមានរឿងអីកើតឡើងក៏ដោយអូត្រូវប្រាប់ការពិតឲ្យគេបានដឹងណាប៉ុន្តែណែបើសិនជាចង់ល្បីណាគឺត្រូវស្ដាប់តាមបងព្រោះថាមានមនុស្សណាគេធ្វើច្រើនគ្នាមកហើយយ៉ាងម៉េចយើងត្រូវតែផ្លាស់ប្ដូរជីវិតថ្មីហើយបំភ្លេចអតីតកាលចោលអត់អស់ដែលមិនធ្លាប់បានឆ្លងកាត់អ្វីៗពីមុនមកទាំងអស់ណាចាល្អណាស់ទៅទៅយកកៅអៅទៅຕົកទៅ
ចាំនិយាយគ្នាសាជាថ្មីថាស្រីនៅថ្មីនេះត្រូវធ្វើយ៉ាងម៉េចខ្លះបាញ់មកសើទេណាចាំមើលធំឡើងណាបងអោយឯងនេះវាយស្គរជាមួយបងហើយយ៉ាងម៉េចដែរមានដឹកបងនៅល្អត់នេះប្រហែលជាដឹកបងនៅដូចជាបងហើយមើលទៅមែនអត់ហាអេសើធ្វើអីណាទៅដល់មកនៅត្រឡប់មកវិញហើយមកនៅនេះនឹកអូនសន្តិទ្ធឬក៏អត់នេះហានេះឯងហ៊ានណាស់ដែលមកទីនេះទៀតមាននរអីក៏ខំមិនហ៊ានវាជាក្រុមហ៊ុនរបស់ប៉ាខ្ញុំសន្តិសុខឆាប់អស់នេះចេញមិនចាំបាច់ខ្ញុំអាចតែខ្លួនឯងបានខ្ញុំទុកពេលនឹងទឹកពី3ថ្ងៃទៀតសិនចុះណាហើយខ្ញុំនឹងវិលត្រឡប់មកយករបស់របស់ប៉ានាងទាំងរបស់តាខ្ញុំមកវិញទាំងអស់នេះមិនហ៊ានទេកាន់តែមើលហាក់អូនទូអាយស្រីរត់ទំនៀមពាក់នឹងចូលឆាកថ្មីយ៉ាងម៉េចដែរបងពិតជាពិសេសខ្លាំងណាស់ណាបងការសម្ដែងខ្ញុំអំបញ្ញមិញយ៉ាងម៉េចដែរមិនធ្លាប់សម្ដែងកុំពីមុនមកទេអីពូកែខ្លាំងណាស់អរគុណបងមានរឿងអីតានេះគឺបងអូនស្រីនឹងនឹងណាចង់តែរបៀបណាក៏ស្រស់ស្អាតដែរមិនថាបុរាណមិនថាសម័យគឺស្អាតមិនចាញ់គ្នាទេណាមិនបាច់សើទេណាគឺខ្ញុំនេះប៉ັດជាប្រកែមែនដែលមើលឃើញភាពជាតារាក្នុងខ្លួនរបស់បងអូនណាប៉ុន្តែបងលីងលីងអាចនឹងសំងល់អត់ពីកថាបានណាមានលឺពូមាននៅពូមានអីទៅគឺតួស្រីម្នាក់នឹងណាតើតែមិនចង់គំត្រាជាមួយប៉ោះតើប៉ោនេះត្រូវការតារាស្រីថ្មីមកធ្វើជាតារាកុំត្រាហ្នឹងណាតើខាងប៉ោចាប់អារម្មណ៍អូនស្រីនៅមកសញ្ញាកុំត្រាជាមួយប៉ោហ្នឹងណាជាការពិតទេអរគុណច្រើនឯបងអ្នកបានមេត្តាខ្ញុំសម្ដែងកុំថ្មីជារឹកដំបងអរបានឱកាសល្អៗហើយខំប្រឹងប្រែងទៅណាចាអូនតើឯស្រីចាប់រូបនេះពាក់នឹងចូលឆាកថ្មីចាបង
ចឹងខ្ញុំសុំយកអូនស្រីនៅនេះទៅផ្លាស់សម្ភារៈពាក់សិនណាតាយកទៅក្រោយគង់តែមានពពីស្នា